បទល្មើសដឹកកក្រើកដីមេប្រៃជាប់ត្រគាកងាកមិនរួចព្រោះត្រូវថ្នាំសន្តំពីឈ្មួញជាហេតុបណ្ដាលឲ្យមានបទល្មើសដឹកជញ្ជូនដូចឆាយកឋិនបន្តកន្ទុយគ្នាដូចកណ្ដៀតែទោះជាមានសកម្មភាពដឹកជញ្ជូនបទល្មើសប្រៃឈើដោយខុសច្បាប់បែបនេះក្ដីក៏សមត្ថកិច្ចមេប្រៃនៅតែមិនឈឺក្បាលវិលមុខនិងគ្មានវិធានការបង្ក្រាបជារៀងរាល់ថ្ងៃសកម្មភាពដឹកជញ្ជូនឈើតាមរយៈរទេះគោចេញពីប្រៃចូលភូមិខ្វៅឃុំខ្វៅស្រុកជីក្រែងខេត្តសៀមរាបហើយដឹកបន្តតាមរយៈរថយន្តនិងគោយន្តតាមបណ្ដោយផ្លូវគ្រោះក្រហមចេញពីឃុំខ្វៅចូលមកដីពោស្រុកជីក្រែងនិងស្រុកសោតនិគមតែសកម្មភាពនេះត្រូវបានដឹកយ៉ាងរលូនពុំមានចំណាត់ការពីសំណាក់មេប្រៃសង្កាត់រដ្ឋបាលប្រៃឈើដែលប្រចាំការចាំប្រមូលលុយនៅក្នុងឃុំពងរលើដែលមិនចេះមានការខ្លាចញញើតច្បាប់បន្តិចសោះឡើយពាក់ព័ន្ធទៅនឹងការដឹកជញ្ជូនបទល្មើសឈើខុសច្បាប់នេះអ្នកយកព័ត៌មានបានព្យាយាមធ្វើទំនាក់ទំនងទៅលោកភោគវីរៈងាយសង្កាត់រដ្ឋបាលប្រៃឈើខ្វៅដើម្បីសុំការបំភ្លឺជុំវិញករណីបទល្មើសនេះដោយមិនបានធ្វើការទំនាក់ទំនងបានទេដោយទូរស័ព្ទចូលហើយមិនព្រមលើកព្រោះទូរស័ព្ទរបស់លោកភោគវីរៈមិនទម្លាប់ទម្លាយរឿងពុករលួយរបស់ខ្លួនឯងពីការដាក់ស្នាក់ការបន្លាចដើម្បីគៀងបទល្មើសចូលបងលុយតែប៉ុណ្ណោះចំណែកការបង្ក្រាបមិនដែលឃើញបញ្ចេញស្នាដៃសំបីតែម្ដងពាក់ព័ន្ធទៅនឹងការដឹកឈើដូចហាយកឋិននេះប្រជាពលរដ្ឋបានកោតសរសើរចំពោះសមត្ថកិច្ចមេប្រៃដែលបានចូលរួមបំផ្លាញប្រៃឈើដែលមិនខុសពីពាក្យស្លោកនិយាយថាទីណាមានមេប្រៃទីនោះប្រៃឈើរលាយព្រោះមេប្រៃមិនខុសពីមេខ្មោចទេក្នុងនោះដែរប្រជាពលរដ្ឋបានសំណូមពរដល់លោកខំប៉ាន់ដែលជានាយអធិការដ្ឋានខាងជើងបឹងទន្លេសាបស្ដីទីនិងលោកឆេងកំសុនប្រធានរដ្ឋបាលប្រៃឈើមេតាចាត់វិធានការបង្ក្រាបប្រៃឈើខ្លះផងព្រោះប្រៃឈើកំពុងតែរលាយហិនហោចគ្មានសេះសល់ទេបើមេប្រៃមកដាក់ស្នាក់ការចាំតែទទួលលុយពីបាត់ល្មើសដូចនេះនោះចំណាយប្រជាពលរដ្ឋកាន់តែដឹកអស់ដឹកឈើធ្វើផ្ទះបន្តិចបន្តួចចាប់ចងដាក់គុកចំណាយឈ្មួញដឹកបន្តកន្ទុយគ្នាមិនឃើញចាប់ផង